สวัสดีมองปอนดอกนี้มากันชนะวันศุกร์ថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបដាក់ស៊ុំទៅលើកម្មវិធី Word Microsoft Word 2019ថាគេដាក់ស៊ុំនៅលើស្លឹកកិច្ចការគេដាក់យ៉ាងម៉េចរបៀបនៃការដាក់វាមានប៉ុន្មាន step អូខេតាទៅទស្សនាទាំងអស់គ្នាយើងចូលទៅលើកម្មវិធី Microsoft Word មកបន្តមកនេះឯកសាររបស់ខ្ញុំចង់បានស៊ុំមួយដែលព័ទ្ធជំវិញទៅលើស្លឹកកិច្ចការមួយហ្នឹងដូច្នេះដើម្បីដាក់ស៊ុំនៅលើស្លឹកកិច្ចការមួយហ្នឹងយើងចូលដំបូងគឺយើងចូលទៅលើ design ណា step ដំបូងគឺយើងចូលទៅលើ design ប៉ុន្តែនៅពេលដែលយើងដាក់ស៊ុំលើកិច្ចការហ្នឹង cursor របស់យើងនេះគឺត្រូវតែនៅលើស្លឹកកិច្ចការមួយហ្នឹងចូល design ហើយយើងយកបន្តទៀតគឺ border page border អញ្ចឹងនៅលើ page borders យើងចុចលើ page border វានឹងបង្ហាញផ្ទាំង border យើងមួយអញ្ចឹងនៅលើ border របស់យើងនេះយើងកំពុងតែស្ថិតនៅលើពាក្យថា page border អញ្ចឹងអ្វីដែលយើងត្រូវកន្លែងមកបន្តទៀតគឺនេះតាមរយៈមួយនេះណាន់នេះគឺជាការដោះចេញឥឡូវហ្នឹងកំពុងតែជាប់ណាន់មានន័យថាវាអត់មានជាប់ស៊ុំអីទាំងអស់អានេះគឺជាផ្ទាំងដែលតំណាងឲ្យស្លឹកកិច្ចការនៅពេលដែលខ្ញុំប្រើបកវានឹងជាប់មានបន្តព័ទ្ធជំវិញអាហ្នឹងហើយគេហៅថាស៊ុំឧទាហរណ៍យើងអាចដូរនៅលើ style នេះឧទាហរណ៍ថាស៊ុំនេះយើងទូចយើងចង់ដូរឲ្យស៊ុំហ្នឹងធំជាងមុនឬក៏ស៊ុំហ្នឹង2ជាន់យើងអាចចុចដូរលើនេះកាលណាយើងបដូរលើនេះបដូរបន្ទាត់លើហ្នឹងនៅលើ style វានឹងប្រែប្រួលឯនេះនឹងបដូរទៅជាបន្ទាត់2ជាន់ឲ្យយើងមួយទៀតពាក់ព័ន្ធជាមួយនឹង shadow នៅពេលដែលដាក់ឥឡូវដំបូងចប់បកគឺវាចេញបែបនេះនៅពេលដែលខ្ញុំចុច shadow វាចេញមកបែបនេះមានន័យថាវានៅតែរក្សាស៊ុំ2ជាន់នឹងដដែលប៉ុន្តែវាថែមស្រមោលឲ្យទៀតអញ្ចឹង shadow ហ្នឹងគឺជាការដាក់ស៊ុំមានស្រមោលបន្តមកទៀតពាក់ព័ន្ធជាមួយនឹង color នេះកន្លែងហ្នឹងយើងអាចបដូរ color ទៅលើស៊ុំរបស់យើងបានឧទាហរណ៍ឥឡូវស៊ុំយើងនេះពណ៌ខ្មៅតែយើងអត់ចង់បានពណ៌ខ្មៅទេយើងចង់ផ្លាស់ប្ដូរទៅពណ៌អីផ្សេងឥឡូវឧទាហរណ៍ខ្ញុំចង់ផ្លាស់ប្ដូរទៅជាពណ៌ក្រហមខ្ញុំចុចលើពណ៌ក្រហមហ៎អញ្ចឹងស៊ុំនៅលើនេះគឺបដូរទៅពណ៌ក្រហមហើយយើងចង់បានពណ៌អីចុចពណ៌ហ្នឹងឥឡូវខ្ញុំយកពណ៌ខ្មៅទៅតាមវិញស៊ុំផ្លាស់ប្ដូរមកពណ៌ខ្មៅវិញកន្លែងនេះកន្លែងវិទ្យនេះយើងអាចសេរីបានពាក់ព័ន្ធជាមួយនឹងទំហំនៃស៊ុំរបស់យើងនៅពេលដែលស៊ុំរបស់យើងដាក់ទៅប៉ុណ្ណឹងប៉ុន្តែយើងចង់សេរីឲ្យទំហំរបស់យើងនឹងខុសពីហ្នឹងឥឡូវខ្ញុំដាក់មកធម្មតាវិញហើយខ្ញុំប្រើបកហើយខ្ញុំសេរីលើនេះខ្ញុំដាក់មកហ៎អញ្ចឹងវាធ្វើឲ្យទំហំនៃស៊ុំរបស់យើងនេះវាធំជាងមុនហើយយើងដាក់ដូចដើមវិញដាក់1លើ4វិញគឺវាប៉ុណ្្នេះដដែលមួយទៀតពាក់ព័ន្ធជាមួយនឹងអាតហ្នឹងអីគេអាតហ្នឹងក៏ជាស៊ុំមួយដែរប៉ុន្តែអាតហ្នឹងគឺជាប្រភេទស៊ុំម៉ូដឧទាហរណ៍ចុចទៅលើផ្ទាំងឥឡូវវាណាន់មានន័យថាវាអត់មានជាប់ប្រភេទម៉ូដអីទាំងអស់ឥឡូវខ្ញុំចុចលើផ្ទាំងហ្នឹងវានឹងបង្ហាញមានម៉ូដច្រើនដែលយើងអាចរើសទៅតាមសេចក្តីត្រូវការរបស់យើងឧទាហរណ៍ខ្ញុំដាក់ស៊ុំ star ដាក់ផ្កាយអញ្ចឹងនេះវានឹងចេញម៉ូដលើនេះគឺផ្កាយបើសិនជាខ្ញុំជ្រើសរើសម៉ូដផ្សេងទៀតthôiខ្ញុំរើសស៊ុំបេះដូងដាក់មកនៅលើនេះសិតតែបេះដូងទាំងអស់ហើយចង់ឲ្យបេះដូងនោះវាឡើងធំជាងមុនអញ្ចឹងយើងស្រីលើនេះមកចុចមកនេះគេវាឡើងធំជាងមុនបន្ទាប់ពីយើងរើសស៊ុំទៅតាមអ្វីដែលយើងចង់បានហើយជំហានបន្តទៀតគឺយើងមកកាន់ apply to អញ្ចឹងនៅក្នុង apply to នេះយើងអត់ប្រើពាក្យ full document ទេគឺយើងចុចលើតំណែងនេះយើងដូរយកពាក្យថា dissection ហេតុអីបានយក dissection ឧទាហរណ៍ថាយើងមានកិច្ចការ 3-4 សន្លឹកអញ្ចឹងការដាក់ស៊ុំរបស់យើងអត់ចង់ដាក់ទាំងអស់ទេយើងចង់ដាក់តាមមួយសន្លឹកទេអញ្ចឹងយើងប្រើ dissection មានន័យថាយើងកំណត់យកតាមមួយសន្លឹកហ្នឹងបើសិនជាយើងអត់យក dissection ទេយើងយកតាមអ្វីដែលវា load ឲ្យ full document មិនអញ្ចឹងវានឹងជាប់គ្រប់សន្លឹកឧទាហរណ៍យើងមាន5សន្លឹកកិច្ចការរបស់យើងទាំង5សន្លឹកហ្នឹងគឺវាជាប់ស៊ុំទាំង5សន្លឹកតែបើយើងកំណត់ dissection កិច្ចការរបស់យើងទៅជាប់តែមួយសន្លឹកទេមានន័យជាប់នៅអ្វីដែលយើងអាចកំណត់ហើយជំហានចុងក្រោយគឺ OK យើងចុច OK មកនេះអញ្ចឹងយើងបានស៊ុំមួយនៅលើសន្លឹកកិច្ចការស៊ុំមួយដែលយើងដាក់ទៅតាមសេចក្តីត្រូវការរបស់យើងអូខេ